ទេសនាកិច្ចជនជាទីមេត្រីនៃយករដ្ឋមន្ត្រីជប៉ុនលោកអាបេសិនសូនៅថ្ងៃច័ន្ទសប្តាហ៍នេះបានចូលទៅកាន់មន្ទីរពេទ្យនៃទីក្រុងតូក្យូសាជាថ្មីម្ដងទៀតហើយដើម្បីពិនិត្យសុខភាពរបស់លោកនៅចំពោះមុខនៃការប្រួយបារម្ភកាន់តែខ្លាំងពីសាធារណជនជប៉ុនអំពីសុខភាពរបស់មេដឹកនាំរូបនេះ នាយករដ្ឋមន្ត្រីជប៉ុនលោកអាបេសិនសូបានធ្វើដំណើរទៅដល់មន្ទីរពេទ្យនៃទីក្រុងតូក្យូហើយនៅព្រឹកថ្ងៃច័ន្ទទី22ខែសីហាឆ្នាំ2020ខណៈសាកសួរបានប្រាប់សារព័ត៌មានរយទ័រអំពីវត្តមានរបស់លោកអាបេនៅមន្ទីរពេទ្យនេះចំពោះមុខការប្រួយបារម្ភពីសាធារណជនជប៉ុនកាន់តែខ្លាំងអំពីសុខភាពរបស់មេដឹកនាំវ័យ65ឆ្នាំរូបនេះបើតាមប្រភពពីមន្ត្រីរដ្ឋាភិបាលជប៉ុនប្រាប់កាសែតយូមីអូរីឲ្យបានដឹងទៀតថាលោកអាបេធ្វ
ដែលត្រូវបានគេមើលឃើញថាបានទទួលរងសម្ពាធយ៉ាងធ្ងន់ធ្ងរបំផុតជំវិញការដឹកនាំប្រទេសជប៉ុនអំឡុងវិបត្តិជំងឺសកលកូវីដ-19 ក៏បញ្ជាក់ថាកាសែតក្នុងស្រុករបស់ជប៉ុនបានរាយការណ៍អំពីភាពមិនប្រក្រតីនៃសុខភាពរបស់លោកអាបេនៅក្នុងខែសីហានេះដោយយោងទៅលើការពិនិត្យល្បឿននៃការធ្វើដំណើររបស់លោកអំឡុងការចូលរួមកិច្ចប្រជុំម្ដងម្ដងដោយឡែកទស្សនាវដ្តីមួយទៀតរបស់ជប៉ុនមានឈ្មោះថា Flash ធ្លាប់បានចប់ផ្សាយថា